ហេតុផលទាំង5យ៉ាងដែលធ្វើឲ្យមនុស្សស្រីចាប់ផ្ដើមចេះក្បត់និងសាវ៉ាភាពមិនស្មោះត្រង់ជាបញ្ហាស្មុគស្មាញហើយក្នុងនោះមានបង្កប់នូវមូលហេតុជាច្រើនស្ត្រីភាគច្រើនខ្លាចជាមនុស្សសាវ៉ាដោយសារពួកគេមានអារម្មណ៍ថាឯកោខ្វះការស្រឡាញ់ពីដៃគូឬដោយសារពួកគេមានអារម្មណ៍ថាត្រូវបានគេបោះបង់ចោលនិងមិនខ្វាយខ្វល់នៅក្នុងវីដេអូនេះគឺជាកត្តាធំធំទាំង5ដែលធ្វើឲ្យស្ត្រីចាប់ផ្ដើមចេះក្បត់សាវ៉ារាសាសិតដោយ Campbell Hyder ទី1ស្វែងរកចំណាប់អារម្មណ៍និងការចែករំលែករឿងមួយដែលស្ត្រីសាវ៉ាចង់បានបំផុតគឺការយកចិត្តទុកដាក់និងការចែករំលែកនៅក្នុងទំនាក់ទំនងស្នេហានៅពេលដែលស្ត្រីមានអារម្មណ៍ថាពួកគេមិនត្រូវបានគេស្គាល់ឬមិនចែករំលែកជាមួយនឹងគំនិតនិងអារម្មណ៍របស់ពួកគេស្ត្រីងាយមានអារម្មណ៍ថាឯកោនិងស្វែងរកការលួងលោមពីអ្នកដទៃពួកគេត្រូវការមនុស្សម្នាក់ដែលអាចយល់និងចែករំលែកការលំបាកភាពរីករាយនិងទុក្ខព្រួយនៅក្នុងជីវិតជាមួយពួកគេទី2មនោសញ្ចេតនានិងស្នេហាមនោសញ្ចេតនាជាធាតុពិតមិនអាចខ្វះបានក្នុងស្នេហាស្ត្រីមួយចំនួនសុខចិត្តធ្វើជាមនុស្សសាវ៉ាដើម្បីទទួលបាននូវអារម្មណ៍ស្នេហាដែលបាត់បង់ក្នុងទំនាក់ទំនងបច្ចុប្បន្នរបស់ពួកគេកាយវិការតិចតួចពាក្យផ្អែមល្ហែមឬការណាត់បែបរ៉ូមែនទិកជាអ្វីដែលពួកគេប្រាថ្នាចង់បានបំផុតទី3ចង់មានអ្នកកោតសរសើរស្ត្រីតែងតែចង់បានការគោរពនិងការកោតសរសើរនៅពេលដែលពួកគេមានអារម្មណ៍ថាពួកគេលែងមានតម្លៃនៅក្នុងក្រសែភ្នែកដៃគូរបស់ពួកគេពួកគេងាយនឹងសម្លឹងទៅរកអ្នកដទៃដើម្បីទទួលបាននូវអារម្មណ៍នៃការស្រឡាញ់និងការយកចិត្តទុកដាក់ឡើងវិញការឲ្យតម្លៃពីអ្នកទី3អាចធ្វើឲ្យពួកគេមានទំនុកចិត្តនិងរីករាយជាងមុនទី4ស្វែងយល់ពីអារម្មណ៍នៃសេរីភាពនិងដំណើរផ្សងព្រេងជីវិតគ្រួសារពេលខ្លះទៅខ្លាចជាធុញទ្រាន់និងរឹតបន្តឹងពេកពេលខ្លះស្ត្រីមានចិត្តក្បត់ប្តីដើម្បីទទួលបាននូវសេរីភាពនិងការផ្សងព្រេងឡើងវិញការសន្ទនាដែលលាក់លៀមអាចនាំមកនូវអារម្មណ៍ស្រើបស្រាលនិងរំភើបធ្វើឲ្យជីវិតរបស់ស្ត្រីទាំងនោះកាន់តែរស់រវើកទី5ការចែករំលែកអារម្មណ៍ពិតមនុស្សស្រីមួយចំនួនសោកស្ដាយចំពោះអារម្មណ៍រំជើបរំជួលតែពួកគេធ្លាប់ទទួលបាននៅពេលដែលពួកគេស្រឡាញ់គ្នាដំបូងហើយមានបំណងចង់ស្វែងរកទំនាក់ទំនងថ្មីដើម្បីទទួលបានអារម្មណ៍នេះឡើងវិញពួកគេមានអារម្មណ៍ថាទំនាក់ទំនងបច្ចុប្បន្នរបស់ពួកគេគួរឲ្យធុញហើយចង់ស្វែងរកអារម្មណ៍ថ្មីដែលគួរឲ្យចាប់អារម្មណ៍ជាមួយអ្នកផ្សេងចែករំលែកវីដេអូនេះឲ្យបានច្រើនបើសិនជាបងប្អូនយល់ឃើញថាវាមានគុណតម្លៃសម្រាប់អ្នកនិងមនុស្សជាទីស្រឡាញ់ជួបគ្នានៅវីដេអូក្រោយទៀត